Assalamualaikum warahmatullahi wabarakatuh. Nên khuyên xôm chung riêng xuất đạo bệnh mật tức nữ chân chí tì mê trái. Nên khuyên chung cảm vị thi đẹp xa bì thủ tục muslim Campuchia. Nên khuyên xa bà đá ní, nên khuyên bàn vân mà chụp lúc nè xa chít mây mà đoàn tiết. Nên khuyên cảm vị thi mình mơ mình đăng. Nên khuyên xa bà đá ní, nên khuyên bàn lưu dục có thể nạp bọt mây mùi tiết. Lúc nè bà có chí chăng đơn 2 tháng. ប្រធានបទនៅក្នុងថ្ងៃនេះផ្ដល់អត្ថប្រយោជន៍ដល់សុខភាពរបស់លោកអ្នកយ៉ាងណានោះនេះខ្ញុំក៏សូមនាំអារម្មណ៍ទស្សនិកជនទៅតាមដានទស្សនាជាមួយនឹងខ្ញុំដោយតទៅឧបត្ថម្ភកម្មវិធីដោយរ៉ូសាលីណាហឺបអ្នកឯកទេសថែរក្សាសម្រស់និងសុខភាពស្ត្រីមានលក់ដុំនឹងរីចែកចាយបន្តនៅទូទាំង 25ខេត្តក្រុងព័ត៌មានលម្អិត 0965 573 5383ពីកៅសុប្រាំបួននិង 0775 4523 ជាក់ស្ដែងជំងឺគាំងបេះដូងជាជំងឺមួយដែលមានគ្រោះថ្នាក់ខ្លាំងដល់យុវជីវិនប៉ុន្តែមនុស្សភាគច្រើនបែរជាមិនសូវយកចិត្តទុកដាក់ការពារខ្លួនឡើយរហូតយឺតពេលក្នុងការព្យាបាលក៏មានទោះជាយ៉ាងណាក៏ដោយអ្នកមិនចាំបាច់បារម្ភឡើយពីព្រោះរាងកាយរបស់អ្នកអាចផ្ដល់សញ្ញាឲ្យដឹងថាអ្នកនឹងអាចកើតជំងឺគាំងបេះដូងនេះ6ខែមុននឹងកើតជំងឺនេះធ្ងន់ធ្ងរហើយនេះក្នុងកំឡុងពេលនោះប្រសិនបើអ្នកមានរោគសញ្ញាដូចខាង
ប្រិយមិត្តទស្សនិកជនជាទីមេត្រីកម្មវិធីដែលផ្សាយពីទូរទស្សន៍មូស្លីមកម្ពុជាដល់លោកស្រីអ្នកនាងកញ្ញាបានតាមដានទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះនេះខ្ញុំសូមថ្លែងអំណរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកនាងអ៊ីនសាអល់ឡោះនៅក្នុងសប្តាហ៍ក្រោយនេះខ្ញុំនឹងលើកយកប្រធានបទថ្មីៗក៏ដូចជាអត្ថប្រយោជន៍ផ្សេងៗនៅពេលនេះដែរនេះខ្ញុំហាទីនីក៏ដូចជាក្រុមការងារសូមអរគុណសូមជម្រាបលាវ៉ាប៊ី
hút chìa miền lộ đầm nâng rí nâng xong phê đạo xong nóng cướp rộp hết đà miền đồ chìa ất cà rổ thân liếp mà xác bía nâng cấp bường cướp rộp hết đà miền cún phía cấp bùa nóng chỗ bí bà tê thái chân nâng bá lê dì tùm nét thông nông tí xin lạc ca con đàl đà lệch mũi á bế phê lệch bí rồi chất xa mũi kháng chân xa hình lý trong ngày bí rồi mệt